បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពី website ចំនួន2ដែលអាចអនុញ្ញាតឲ្យបងប្អូនបំលែងអក្សរបងប្អូនទៅជាសំឡេងអានដោយសារតែមានបងប្អូនក៏ដូចជាលោកគ្រូអ្នកគ្រូមួយចំនួនគាត់បានសួរថាតើមានវិធីណាដែលយើងអាចធ្វើអក្សររបស់យើងឲ្យទៅជាសំឡេងអានបានអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូននៅ website 2ដែលយើងអាចcopy តែអត្ថបទរបស់យើងចូលទៅក្នុងទីតាំងរបស់គេនៅពេលនោះគេនឹងចាប់ផ្ដើមធ្វើការអានជាសំឡេងឲ្យយើងតែម្ដងអញ្ចឹងដើម្បីនឹងកុំឲ្យខាតពេលខ្ញុំសូមចូលទៅកាន់ website តែម្ដងអញ្ចឹង website ទី1គឺខ្ញុំចង់បង្ហាញ website នេះគឺ website នេះមានឈ្មោះថា ttsmp3.com អញ្ចឹង website នេះគឺជា website មួយដែលអនុញ្ញាតឲ្យបងប្អូនធ្វើការ copy អត្ថបទចូលហើយពេលនោះគេនឹងធ្វើការអានឥឡូវនេះខ្ញុំសូមធ្វើការ copy អត្ថបទខ្ញុំបាន copy រួចហើយអញ្ចឹងខ្ញុំសូមផាសយកតែម្ដងបាទអញ្ចឹងនេះគឺជាអត្ថបទរបស់ខ្ញុំដែលខ្ញុំបានផាសចូលអញ្ចឹងបងប្អូនផាសរួចបងប្អូនក្រឡេកមកមើលខាងក្រោមនេះនៅទីនេះគឺជាកន្លែងដែលយើងជ្រើសរើសមនុស្សអានណាបាទយើងចង់ឲ្យអ្នកណាអានមានកូរ៉េមានអីចឹងទៅបាទអញ្ចឹងនៅកន្លែងនេះយើងអង់គ្លេសអញ្ចឹង US English SAOLIM នេះគេអានតុងអង់គ្លេសតាមពិតទៅក្នុងនេះអ្នកនេះគេអានសិតតែអង់គ្លេសទេប៉ុន្តែវាមានតុងផ្សេងអញ្ចឹងណាឧទាហរណ៍ថាតុងជប៉ុនតុងអីចឹងទៅបាទតុងកូរ៉េចឹងទៅប៉ុន្តែគេអាននឹងអានជាអង់គ្លេសទេអញ្ចឹងឥឡូវសម្រាប់តែខ្ញុំយកមួយនេះចុះបាទខ្ញុំយកមួយនេះអញ្ចឹងយើងចុចលើ read ក៏បានយើងអាចចុចលោក download ជា MP3 តែម្ដងក៏បានដែរបើសិនជាយើងចង់ស្ដាប់សិនយើងអាចចុចស្ដាប់សិនទៅបាទយើងចុច read ទៅអញ្ចឹងវានឹងចាប់ផ្ដើមធ្វើការអានឲ្យយើងស្ដាប់សិនបាទ Once upon a time in a small picturesque town, there lived a young woman named Emily. She had an enchanting smile that could light up the darkest room and a heart full of dreams. Despite her beauty and charm, Emily had never បាទអញ្ចឹងយើងឃើញថាគាត់បានអានហើយបញ្ហាមួយដែលខ្ញុំហេតុអ្វីបានជាបងប្អូនឃើញខ្ញុំចុចនៅ refresh កន្លែងនេះដោយសារតែយើងចុចឲ្យគាត់ stop ទៅគាត់អត់ stop បាទគាត់អត់ stop អញ្ចឹងតើយើង refresh ហើយបើយើងចង់ឲ្យគាត់អានឬក៏យើងចង់ download និងយើងផាសអត្ថបទយើងមកសារថ្មីមកបាទអញ្ចឹងឥឡូវខ្ញុំសូមផាសអត្ថបទយើងសារថ្មីហើយបន្ទាប់មកគឺយើង down ជា MP3 តែម្ដងសន្មតថាយើងពេញចិត្តម្នាក់នឹងអានហើយយើងពេញចិត្តសម្លេងគាត់យើងពេញចិត្តតង់គាត់ការលើកដាក់សម្លេងអីហ្នឹងគឺថាយើងពេញចិត្តគាត់ហើយអញ្ចឹងយើងចាប់ផ្ដើម download ជា MP3 តែម្ដងអញ្ចឹងបងប្អូនផាសរួចទៅបងប្អូនចុចនៅលើ download as MP3 មកនៅពេលនោះគាត់នឹងចាប់ផ្ដើមធ្វើការ generate សម្លេងឲ្យយើងបងប្អូនក្រឡេកមកមើលទីនេះបងប្អូននឹងឃើញវា download ដោយស្វែងប្រវត្តិមកតែម្ដងណាបាទគឺ TTS-MP3 ហ្នឹងគឺឈ្មោះ website គេហើយបន្ទាប់មកគឺជាសម្លេងប្រភេទ MP3 អញ្ចឹងយើងសាកបើក folder របស់យើងដើម្បីមើល file ដែលយើងបាន download ថាតើយើងអាចបើក file ហ្នឹងបានដែរឬទេអញ្ចឹងយើងបើក folder សិនបាទអូខេនេះ folder របស់យើងនេះយើងបើកមកអញ្ចឹងឥឡូវខ្ញុំសូមមកស្ដាំខ្ញុំយក open with ខ្ញុំយក open with ជា MP ជា Windows Media Player បាទAn enchanting smile that could light up the darkest room and a heart full of dreams. Despite her beauty and charm, Emily had never experienced true love. Little did she know that destiny had something extraordinary planned for her. បាទអញ្ចឹងយើងឃើញថា website មួយនេះយើងអាចប្រើការបានណាបាទយើងអាចប្រើការបានគឺយើងអាចយកមក copy តែអត្ថបទទៅដាក់មកឲ្យគាត់អានបានបាទបងប្អូនមួយចំនួនសួរខ្ញុំថាចុះយើងអាចប្រើ Google Translate បានអត់ពីព្រោះនៅក្នុង Google Translate ហ្នឹងក៏មានអានដែរយើងអាចប្រើទីនោះក៏បានដែរប៉ុន្តែក្នុងករណីថាបើសិនជាបងប្អូនមិនសូវពេញចិត្តក្នុងការដែលអាននៃ Google គឺយើងអាចសាកល្បងនៅ website នេះផ្សេងទៀតដើម្បីយើងស្ដាប់អំពីតង់លើកដាក់សម្លេងរបៀបរបបនៃការអានអញ្ចឹងណាបាទបើសិនជាបងប្អូនពេញចិត្តមួយណាគឺបងប្អូនជ្រើសរើសយកមួយហ្នឹងទៅអូខេឥឡូវនេះយើងចប់ website ទី1អញ្ចឹងយើងចូលដល់ website ទី2អញ្ចឹង website ទី2គឺ website នេះក៏ជា website ដែលយើងអាចយកអត្ថបទមកហើយក៏គាត់អានដូចគ្នាដែរអញ្ចឹងឥឡូវនេះខ្ញុំសូមធ្វើការផាសចូលតែម្ដងអត្ថបទរបស់យើងដដែលនៅកន្លែងនេះបងប្អូននឹងឃើញគេដាក់ថា minimum character អញ្ចឹងយើងឃើញថា
គេអនុញ្ញាតឲ្យយើង10000 character អញ្ចឹងប្រសិនបើលើសពីហ្នឹងគឺគេមិនមានន័យថាយើងគេកំណត់ឲ្យយើងបានត្រឹមតែ10000 character អញ្ចឹងណាបាទអញ្ចឹងមកលើសពីហ្នឹងអត់បានទេអញ្ចឹងឥឡូវនេះយើងផាសបានហើយអញ្ចឹងចំណុចបន្តទៀតគឺបងប្អូនក្រឡេកមកមើលផ្នែកខាងនេះគឺសុទ្ធតែជាតួអង្គដែលត្រូវអានបាទជាតួអង្គដែលត្រូវអានអញ្ចឹងមានច្រើនមែនតើហើយបងប្អូនចង់ដឹងថាតើគាត់អានយ៉ាងដូចម្ដេចយើងអាចចុចនៅលើ sample សិនបាទអញ្ចឹងនៅកន្លែងនេះគាត់ឲ្យយើង10000 character ម្នាក់នេះគាត់អានណាអានម្ដងបាន10000 character ហើយបើសិនជាយើងមើលម្នាក់ខាងក្រោមទៀតគឺគេមានកំណត់អានេះនេះគាត់អានបានតែ8000 character ទេបាទតួអក្សរណា character គឺតួអក្សរហើយមកក្រោមទៀតបាទគឺសុទ្ធតែអានបានប្រហែល character ហ្នឹងយើងមើលតាមហ្នឹងហេតុអ្វីបានជាមិនអានបានចំនួនច្រើនដូចគ្នាបើយើងចង់បានអានច្រើនយើងត្រូវទិញគេណាបាទហ្នឹងសេវាគេអញ្ចឹងអូខេអញ្ចឹងឥឡូវយើងឧទាហរណ៍ថាយើងចង់ឲ្យម្នាក់ខាងលើគេនេះគាត់អានយើងអាចចុចលើ example នេះដើម្បីស្ដាប់សំឡេងគាត់ជាគំរូ TTS Maker is a free text-to-speech tool that provides speech synthesis services. អញ្ចឹងនេះគឺជាសំឡេងរបស់គាត់និងរបៀបនៃការអានរបស់គាត់អញ្ចឹងឧទាហរណ៍ថាយើងពេញចិត្តនឹងការអានរបស់គាត់ហើយគាត់អានប៉ុណ្ណឹងយើងអាចទទួលយកបានអញ្ចឹងបន្ទាប់មកគឺយើងចាប់ផ្ដើម download ជាសំឡេងនៃការអានអត្ថបទរបស់យើងតែម្ដងអញ្ចឹងដើម្បី download បានបងប្អូន copy មកផាសមកកន្លែងហ្នឹងមកហើយបន្ទាប់មកបងប្អូនជ្រើសរើសអ្នកអានណាអញ្ចឹងយើងជ្រើសរើសនៅទីនេះមកបាទបើពេញចិត្តម្នាក់ប្រុសនេះយើងរើសម្នាក់ប្រុសទៅបើពេញចិត្តស្រីយើងរើសស្រីទៅណាបាទអញ្ចឹងបន្ទាប់មកយើងមើលនៅកន្លែង pop up ខាងនេះគេឲ្យយើងវាយបញ្ចូលលេខកូដនៅទីនេះអញ្ចឹងលេខកូដនេះវាដូររហូតណាអញ្ចឹងយើងមើលយើងវាយកុំឲ្យខុសទៅឥឡូវខ្ញុំវាយចូលរបស់ខ្ញុំនេះគឺដូចជា44ហើយបន្ទាប់មកគឺ11បាទបន្ទាប់ពីបងប្អូនវាយលេខកូដចូលរួចគឺបងប្អូនចុចទៅលើពាក្យថា convert to speech អញ្ចឹងយើងចុចលើ convert to speech អញ្ចឹងនៅពេលនេះវាកំពុងតែធ្វើការអានឲ្យយើងហើយអញ្ចឹងបងប្អូនអាចរងចាំបន្តិចនៅពេលនេះគេដាក់ពាក្យថា Once upon a time in a small picturesque town there lived a young woman named Emily. She had an enchanting អញ្ចឹងបងប្អូនឃើញទេគឺនៅពេលណាដែលគាត់ convert ចប់គឺគាត់ចាប់ផ្ដើមធ្វើការអានឲ្យយើងតែម្ដងអញ្ចឹងយើងdownload បានយើងអាចធ្វើការ download បានអញ្ចឹងដើម្បី download គឺបងប្អូនចុចនៅលើ download voice file នៅកន្លែងនេះក៏បានឬក៏បងប្អូនចុចទៅលើឆ្នុច3នៅទីនេះហើយបងប្អូនជ្រើសរើសយកពាក្យថា download អញ្ចឹងនៅពេលណាដែលបងប្អូនជ្រើសរើសយកពាក្យថា download វាចាប់ផ្ដើម download ហើយ download ពេញហើយគឺនៅទីនេះអញ្ចឹងបងប្អូនចុចលើ folder នេះក៏បានឬក៏ចុចទៅលើ open file ក៏បានដែរគឺចុចដើម្បី play តែម្ដងអញ្ចឹងខ្ញុំចុច play តែម្ដងទៅដើម្បីកុំឲ្យខាតពេលអញ្ចឹងបងប្អូនសូមរងចាំបន្តិចអូខេឥឡូវ file មកហើយចឹងចាំបន្តិចទៅ Once upon a time in a small picturesque town there lived a young woman named Emily. She had an enchanting smile that could light up the darkest room and a heart full of dreams. Despite her beauty and charm, Emily had never បាទចឹងយើងឃើញថាសំឡេងនៃការអានរបស់គាត់នេះគឺយើងអាចគិតថាយើងទទួលយកបានបាទដូចជាវាមិន fake ពេកណាបាទជាសំឡេងលក្ខណៈដូចជាមនុស្សយើងអានមែនតែនអញ្ចឹងយើងអាចទទួលយកបានអញ្ចឹងសំឡេងហ្នឹងអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្ណឹងដើម្បីនឹងចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាគឺ website ចំនួន2ដែលបងប្អូនអាចយកទៅដើម្បីនឹងធ្វើការបំលែងពីអក្សរពី text ទៅជាសំឡេងអានបានហើយបើសិនជាបងប្អូនមានសំណុំពរឬក៏មានចម្ងល់អ្វីបន្ថែមអាចតាក់ទងមកខ្ញុំបានបន្ថែមទៀតណាបាទអូខេអញ្ចឹងអរគុណច្រើនខ្ញុំសូមបញ្ចប់វីដេអូត្រឹមនេះអរគុណសូមជម្រាបលាហើយសូមព្រះយេស៊ូវគ្រីស្ទប្រទានពរ